អូខេសុខសប្បាយអ្នកទាំងអស់គ្នាចឹងវីដេអូនេះគឺយើងតពីវីដេអូមុនដែលតកតងជាមួយនឹងការសរសេររ៉ៃទីងណាចឹងរ៉ៃទីងនេះគឺតកតងជាមួយនឹងអេសេរ៉ៃទីងចឹងអេសេរ៉ៃទីងថ្ងៃមុនយើងបាននិយាយតកតងជាមួយនឹងផ្នែកទី1របស់វាហើយគឺគេហៅថាអ៊ីនត្រូដាក់តូរីផារ៉ាហ្ក្រាហ្វចឹងនៅក្នុងវីដេអូនេះយើងនឹងនិយាយតទៀតតកតងជាមួយនឹងផ្នែកទី2នៃ essay writing របស់យើងណាអញ្ចឹងផ្នែកទី2នៅក្នុង essay writing គឺគេហៅថា body paragraph អូខេ body paragraph ឥឡូវយើងទៅមើលតកតងជាមួយនឹង model essay របស់យើងមួយសិនមុននឹងយើងនិយាយអំពីការសរសេរ body paragraph ថាតើយើងសរសេរបែបណាអូខេអញ្ចឹងនេះគឺជា essay មួយដែលវាមាន3ផ្នែកណាអញ្ចឹងយើងមាន introductory paragraph យើងមាន body paragraph ហើយនិង conclude ding paragraph ណាឬក៏ conclusion paragraph ហើយយើងទៅមើលវាឲ្យវាជាក់លាក់ជាងនឹងបន្តិចទៀតអញ្ចឹងផ្នែកទី1នេះគឺយើងហៅថា introduce introduction paragraph ដែលយើងបានរៀនកាលពីវីដេអូមុនកាលពីមេរៀនមុនអញ្ចឹងនេះចាប់ពី the past 20 uh, century រហូតមកដល់ over you saying ni ani ke hao tha introduction paragraph okay hay chap 2 paragraph botop tiet ni the first the second and the last one here chang ang oh ni tiang 3 ni euh jeung hao tha body part body paragraph hay ning jong krai ni ke hao tha euh conclusion phá, paragraph na chang jeung mien 3 phnai sarop mao chu introduction body ហើយនិង conclude conclusion ប៉ុន្តែយើងសូមសំគាល់មើលកន្លែងនេះគឺនៅក្នុង body paragraph របស់យើងគឺវាមានរហូតដល់3 paragraph ផ្សេងផ្សេងគ្នាអញ្ចឹងបានន័យថានៅក្នុងការសរសេរ essay គឺមិនមែនមានន័យថាត្រូវតែដាក់ introduction paragraph 1ត្រូវតែសរសេរ body paragraph 1ដែលដាក់បន្ទាប់ពី introduction paragraph ហើយនឹង ចំណក្រោយគឺសសេរ conclusion ឬក៏ concluding paragraph តែມັນមានតែ3ហ្នឹងទេអញ្ចឹងវាអាចមានលឺពី3 paragraph នៅក្នុងមួយ essay ណាអញ្ចឹងវាអាចដូចកន្លែងនេះអញ្ចឹងកន្លែងនេះគឺបូកសរុបចូលគ្នាទៅយើងមានរហូតដល់5 5 paragraph អូខេអញ្ចឹង paragraph អឺវាអាចលើកពី5ហ្នឹងអញ្ចឹងបើសិនជា thesis statement ឬក៏ topic របស់យើងវាអឺរឿងធំទូលាយយើងត្រូវការព័ត៌មានបន្ថែមមក support ចឹងហើយ paragraph របស់យើងនឹងការឡើងតតាមនឹងចំនួន paragraph របស់យើងនឹងការឡើងអូខេឥឡូវយើងមកមើលតកតជាមួយ introductory paragraph តិចសិនទូបីយើងបានរៀនពីមុនមកក៏ដោយឥឡូវយើងត្រូវដឹងថាតើ topic នៅក្នុង paragraph នៅក្នុង essay ទាំងមូលនេះគឺវាតកតជាមួយនឹងអីអញ្ចឹង the past 20th uh, century has been uh, centuries of advances and developments អញ្ចឹងនេះគឺប្រកបនៅវាតេកតងជាមួយនឹងការផ្លាស់ប្ដូរណាអញ្ចឹង immersion អញ្ចឹងការផ្លាស់ប្ដូរនៅក្នុងសតវត្សទី21ឥឡូវយើងមើលតទៅទៀតមកអញ្ចឹងកលែង when បាទអញ្ចឹងចាប់ពី when រហូតមកដល់នេះសង្ឃឹមថាគ្នាយើងនៅចាំកាលពីវីដេអូមុនអញ្ចឹងជាទឹទៅកលែងប្រយោគដែលនៅចុងក្រោយគេនៅក្នុង introductory paragraph គេហៅថា thesis statement ណា ចឹងដើម្បីសរសេរ essay បានយើងត្រូវមាន thesis statement ណាចឹង thesis statement ហ្នឹងអីគេចឹងថ្ងៃមុនយើងបាននិយាយហើយហើយ thesis statement គឺសំដៅទៅលើ topic ដែលយើងនឹងសរសេរនៅក្នុង essay ហើយនឹង3 reasons ណាឬក៏ more than 3 reasons it's okay ចឹងបានន័យថាត្រូវមាន topic ហើយនឹង reason ចំនួន3ដើម្បីមក support ទៅលើ topic អស់នោះចឹងដូចអ្វីដែលយើងឃើញនៅកន្លែងនេះ Uh, when i think of the 21st century i am afraid to say that nothing but only bad come to my my mind ចឹងទីមួយគឺយើងនឹងនិយាយតាក់ទងជាមួយនឹង overspreading pandemics ចឹងជំងឺរាតត្បាតហើយទីពីរ increasing religion conflicts ត uh, tí ាក់ទងជាមួយនឹងបញ្ហាអឺសាសនាណាហើយទីបីតាក់ទងជាមួយនឹង resources overusing ធនធានការប្រើប្រាស់ទុនធានអឺ លើកំណត់អ៊ីចឹងទៅបាទអញ្ចឹងយើងមកមើលអញ្ចឹងកឡៃទី1នេះខ្ញុំបងលេខ1ឲ្យលេខ2និងលេខ3នេះគឺវាសំខាន់ពីព្រោះយើងត្រូវដាក់វាឲ្យជាក់លក្ខណ៍បែបហ្នឹងពីព្រោះអីពីព្រោះយើងនឹងយក a reason ទាំង3ហ្នឹងយកមកសរសេរនៅក្នុងបាទ the paragraph 1 1អញ្ចឹងដោយអ្វីដែលយើងឃើញបាទ the paragraph ទី1នេះយើងនឹងយកកឡៃ reason ទី1នេះ overspreading epidemix យកមកសរសេរនៅក្នុង paragraph ហើយនៅក្នុង body paragraph ទី1ហើយ increasing relation conflict យើងនឹងយកវាមកសរសេរនៅក្នុង body paragraph ទី2ហើយនៅ resources overusing យើងនឹងយកវាមកសរសេរនៅក្នុង body paragraph ទី3ហើយនឹងចុងក្រោយត្រូវសរសេរ conclude concluding sentence sorry concluding paragraph មួយទៀតណាអូខេឥឡូវយើងទៅមើលតទៀតហើយអញ្ចឹងនេះគឺជា introduction paragraph ដែលយើងមាន3 reason ខ្ញុំបានอันដើឡាញឲ្យនេះអញ្ចឹងនេះគឺជា thesis statement ចាប់ពី when រហូតមកដល់ចំណុចនឹងតែអ្វីដែលសំខាន់គឺ topic របស់យើងគឺនិយាយអំពី changes ណាអញ្ចឹងបំផ្លាស់ប្ដូរនៅក្នុងសតវត្សទី21ហ្នឹងអញ្ចឹងវាមានអីប្លែកវាមានអីប្ដូរខ្លះអញ្ចឹងយើងនឹងនិយាយ3ចំណុចតាក់ទងជាមួយរៀតបាតតាក់ទងជាមួយនឹងបញ្ញាសាសនានិងតាក់ទងជាមួយនឹងការប្រកបប្រាជ្ញធនធាន โอเคអញ្ចឹងទី1នេះយើងនឹងយក overspreading epidemics យកមកសរសេរជា paragraph មួយនៅក្នុង body paragraph essay របស់យើងអញ្ចឹងតកតងជាមួយនឹង overspreading epidemics ណាអញ្ចឹងមក paragraph នេះតកតងនឹងអានឹងតែមួយគត់មិនមែនសរសេរទាំង3ជូលនៅក្នុង paragraph តែមួយនេះទេហើយទី2យើងនឹងយកមកសរសេរនៅក្នុង paragraph uh, ទី2នៅក្នុង body paragraph របស់យើងនេះណា ចឹង increasing relationship conflict បាទហើយទី3គឺយើងអឺតយើងនឹងយកវាមកសរសេរតទៅជាមួយនឹង body paragraph ទី3នេះដើម្បីយកមក support uh, reason របស់យើងណាអញ្ចឹងបាននេះ reason ទាំង3នេះនឹងយកវាមកសរសេរនៅក្នុង body paragraph នៅក្នុង essay របស់យើងហើយចុងក្រោយសូមសរសេរ concluding phá, paragraph ឥឡូវយើងទៅមើលបន្ថែមទៀតថាតើយើង ຖືសរសេរវាយ៉ាងម៉េចទៀតណាអឺឲ្យការតែជែកលក្ខជាងនឹងបាទអញ្ចឹងទី1យើងដឹងហើយ paragraph ទី1នេះកន្លែងដែលខ្ញុំបពួនមិញអញ្ចឹងកន្លែងនេះអានេះគេហៅថា paragraph ទី1នៅក្នុង body paragraph ណាបាទអញ្ចឹងវាតកតងជាមួយនឹង overspreading epidemics អញ្ចឹងហើយយើងអានតិចមកអញ្ចឹងអានេះថាតើគេហៅអីគេ អញ្ចឹងគ្នាយើងត្រូវឆ្ល ாய் ប្រាប់ខ្ញុំដែរ The first thing that has hit my head is overspreading diseases with modern medicines has nothing to overcome តើនៅក្នុង paragraph ហ្នឹងដែលខ្ញុំ highlight ពណ៌ក្រហមហ្នឹងតើគេហៅអីគេអញ្ចឹងយើងបានរៀនហើយហើយតេកតងជាមួយនឹង paragraph អញ្ចឹងមុននឹងចូលមកដល់ essay writing នេះយើងរៀនអំពី paragraph writing ហើយហើយណាអញ្ចឹងអានេះគេហៅថា topic sentence sentence ណា topic sentence ដែលយើងនឹងនិយាយតាក់ទងជាមួយនឹង paragraph ទាំងអស់ហ្នឹងអញ្ចឹងបើ paragraph នេះនិយាយតាក់ទងជាមួយនឹង topic sentence ហ្នឹងឯងអូខេហើយទាំងអស់ហ្នឹងយើងប្រើវាដើម្បីទៅ support thesis statement នៅក្នុង introductory introductory uh, paragraph របស់យើងអូខេអញ្ចឹងយើងមើលលម្អិតតិចទៀតអញ្ចឹងនេះគឺជា topic topic center so the first thing that has hit my head is the over overspreading diseases with modern medicine has nothing to overcome បន្ទាប់មកទៀតបាទចាប់2 for instance នេះរហូតមកដល់ mosquito ចឹង mosquito នេះអាហ្នឹងគេហៅថា supporting sentences ហើយសួរថា supporting sentences ហ្នឹងយើងប្រើវាដើម្បីអី គឺយើងប្រើវាដើម្បី explain ណាយើងមិននេះមក explain the topic sentence sentence is true with examples of facts អញ្ចឹងបានន័យថានៅក្នុងនឹងយើងអាចឲ្យជាឧទាហរណ៍ឬក៏ជា fact ឬក៏ជា statistics ដើម្បីជួយ support ទៅលើ topic sentence របស់យើងអូខេហើយនឹងចុងក្រោយគេហៅថា concluding sentence sentence អញ្ចឹងយើងត្រូវប្រាស់ concluding sentence ដើម្បី remind the readers of the topic sentence in the in the paragraph ឬក៏យើងសង្ខេបឡើងវិញនៅអ្វីដែលយើងបាននិយាយនៅក្នុង paragraph ហ្នឹងអញ្ចឹងនេះកន្លែងដែលខ្ញុំ underline នេះគឺជា concluding concluding sentence ណាអញ្ចឹង all of these diseases are new to human because of their rare genetic structure បាទអញ្ចឹងត្រូវមាន3ផ្នែកហ្នឹងទៀតណាក្នុង paragraph នៅក្នុង paragraph ទី1នៃ body paragraph នៅក្នុង essay របស់យើងហ្នឹងត្រូវមាន3ផ្នែកតូចៗហ្នឹងទៀតគឺ topic sentence supporting sentences ហើយនិង concluding sentence sentence អូខេឥឡូវយើងចូលទៅមើល paragraph ទី2នៅក្នុង body paragraph នៃ essay របស់យើងបាទអញ្ចឹងវាដូចគ្នាទេអញ្ចឹងនេះវាចូលដល់ទី2វាត້ອງជាមួយនឹង increasing relation conflict បាទមានការកើនឡើងតកជាមួយនឹងបញ្ហាសាសនាណាអញ្ចឹងយើងមើលមកយើងអានមក uh another thing that on everyday news is religion related terrorist activity okay ជាងវាតកតងជាមួយនឹងសាសនានឹងឯងជាងអានឹងគេហៅថា topic sentence sentence ហើយ supporting sentences ជាងម្ដងទៀតយើងប្រើវាដើម្បីមកជួយ support ណាទៅលើ topic sentence មកយើងហេតុអីបានយើងនិយាយបែបហ្នឹង okay អឺចឹងវា support បែបហ្នឹងមក even now the Americans Iraq war has been tension in spite of the the last ceasefire some people say that this is a war between Christianity and Islamic others insist that this is a war aimed to oil power okay ចឹងឥឡូវវាជួយ support តបែបហ្នឹងហើយចុងក្រោយគឺយើងត្រូវ say concluding sentence ដើម្បី សំខាន់ខែបឬក៏ paraphrase ទៅលើ topic sentence របស់យើងណាអញ្ចឹងយើងអាចសរសេរបែបនេះមក as the rich shall enow children and the public are sacrifice for those so called cause meaning justice or security បាទអញ្ចឹងការសរសេរ concluding sentence របស់យើងគឺត្រូវមានគ្រប់ paragraph ណា paragraph ទី1មាន concluding sentence 1នៅក្នុង paragraph ទី2នេះគឺត្រូវមាន concluding sentence មួយទៀត ហើយ paragraph ទី3ក៏ត្រូវមានដូចគ្នាឥឡូវយើងទៅមើល paragraph ទី3នៅក្នុង body paragraph របស់យើងអូខេអញ្ចឹងវាត້ອງជាមួយនឹង resources overusing អូខេឥឡូវយើងមើលមកអញ្ចឹងអាទី1ប្រយោគលើគេគេហៅថា topic sentence អញ្ចឹង the last uh, but not least thing that occurs to me is the concerns of natural resources អញ្ចឹងអានេះគឺជា topic sentence ហើយហើយដើម្បី support ទៅលើ topic sentence យើងត្រូវរក supporting sentences supporting uh, sentences by we might be a we a fact so we have come to okay now we read a the despite the facts that we are running out of available natural resources such as clean water oil and natural gas our life is becoming more and more convenient which means we will consume more energy than ever ចឹងនេះគឺជា supporting sentences យកទៅ support ទៅលើ topic sentence សិនទាំងមួយយើងហើយនឹងចុងក្រោយគឺ concluding sentence ដើម្បី summarize ឬក៏ paraphrase ទៅលើ paragraph របស់យើងទាំងមូលនេះណាអូខេអញ្ចឹងយើងអាចសរសេរថា this is called a viral problem for human existing បាទអញ្ចឹងយើងប្រើរៀប paraphrase ណាអញ្ចឹងការ paraphrase គឺយើងគ្រាន់តែ អ uh, ឺ paraphrase ដោយប្រើពាក្យផ្សេងតែរក្សាអត្ថន័យដើមនៃ topic sentence របស់យើងនៅក្នុង paragraph មួយហ្នឹងអូខេអញ្ចឹងនេះគឺជារបៀបនៅក្នុងការសរសេរ body paragraph នៅក្នុង essay writing ណាអញ្ចឹងយើងទៅមើលសរុបឡើងវិញអញ្ចឹងផ្នែកទី1នៃ essay របស់យើងគឺគេហៅថា introduction អូខេអញ្ចឹងចាប់ពី the past 20th century រហូតមកដល់ resources over oh, you think to have that intro introduction paragraph okay hi នេះគឺជា paragraph ផ្សេងទៀតដែលយើងប្រើដើម្បីយកមក support ទៅលើ thesis statement របស់យើងដែលយើងនិយាយមិញគឺថា when i think of the 21st century i am afraid to say that nothing but only bad come to my mind over spreading epidemics increasing relationship conflicts and resources we're using អញ្ចឹងយើងប្រើប្រាស់ paragraph ទាំងអស់នេះដើម្បីទៅ support idea របស់យើងខាងលើនេះ topic របស់យើងនេះបាទអូខេអញ្ចឹងនេះគឺជា paragraph ទី1ដែលតក្កតងជាមួយនឹង overspreading of pedemix ហើយនេះគឺជា paragraph ទី2ដែលតក្កតងជាមួយនឹង increasing rolling chain conflict ហើយនេះគឺជា paragraph ទី3ដែលតក្កតងជាមួយនឹង reason ទី3របស់យើងគឺ resources we're using ណា ហើយចុងក្រោយក៏ complexe ដែរគឺត្រូវមាន conclusion paragraph សម្រាប់ essay របស់យើងមួយទៀតអញ្ចឹងវាអាកន្លែង conclusion conclusion paragraph នេះវាខុសអំពី concluding sentence នៃ paragraph នីមួយៗណាពីព្រោះអី line concluding ដែលខ្ញុំសរសេរនេះ underline នេះអញ្ចឹងនេះវាគ្រាន់តែជាការសង្ខេបឡើងវិញនៅ paragraph នីមួយៗ នៅ topic sentence នេះអពរកំហំនេះតែ concluding paragraph នេះចុងក្រោយគេនេះគឺយើងប្រើវាដើម្បីសង្ខេបរួមនៅ paragraph ទាំង3ឬក៏ paraphrase ទៅលើ thesis statement របស់យើងអូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងឯងសម្រាប់ថ្ងៃនេះតកតងជាមួយនឹងការសរសេរ body paragraph នៅក្នុង essay អូខេ thank you